ជម្រាបសួរអស់លោកថ្ងៃនេះក្តៅបាទថ្ងៃនេះក្តៅណាស់នឹងហើយចា៎ចា៎នេះខ្ញុំសូមជម្រាបសួរសម្តេចលោកជំទាវអាចឥដំអស់លោកលោកស្រីនិងបងប្អូនទាំងអស់ដែលបានអញ្ជើញមកទស្សនានៅទីនេះក៏ដូចជាបងប្អូនដែលកំពុងតែទស្សនាតាមកញ្ចក់ទូរទស្សន៍ចា៎នៅពេលនេះនេះខ្ញុំនឹងលើកយកបទចម្រៀងមួយបទច្រៀងរួមគ្នាជាមួយនឹងលោកព្រាបសវត្តគឺបទវាសនាកន្លងដែលជាស្នាដៃនិពន្ធរបស់លោកហ្វៃសំអាងចា៎
សូមអរគុណច្រើនពីសំណាក់បងប្អូន